មាន់ស្វាយ័តពិសេសម៉ាកៅនៃប្រទេសចិនបានចាប់ផ្ដើមយុទ្ធនាការធ្វើតេស្តរកកូវីដ -19 ទ្រង់ត្រីធំលើប្រជាជនទាំងអស់ជាង6សែននាក់បន្ទាប់ពីករណីឆ្លងថ្មីថ្មីសរុប4ករណីត្រូវបានធ្វើតេស្តរកឃើញកាលពីថ្ងៃអង្គារនេះបតាមការចែងផ្សាយដេតទីភ្នាក់ងារព័ត៌មានរយទើនាព្រឹកថ្ងៃពុធទី4ខែសីហាឆ្នាំ2021អញ្ញាធិការទីក្រុងម៉ាកៅត្រូវបានករីកាថាបានបង្កើតស្ថានីយ៍ធ្វើតេស្តរហ័សរកកូវីដ -19 សរុប41ទីតាំងនៅទូទាំងទីក្រុង ទីនេះสมมติភេនេរ្តីប្រទេសចិនមួយនេះហើយការធ្វើតេស្តនឹងត្រូវសម្រុកយ៉ាងលឿនរហ័សបំផុតដើម្បីសម្រេចឲ្យបានតាមកូដដៅនៅក្នុងរយៈពេល3ថ្ងៃបើតាមតំណែងក្នុងមកនេះទីក្រុងម៉ាកៅបានរកឃើញករណីឆ្លងកូវីដ -19 តែ59អ្នកប៉ុណ្ណោះនិងគ្មានករណីស្លាប់នោះឡើយគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃអង្គារសប្តាហ៍នេះទីក្រុងវូហានភខកណ្ដាប្រទេសចិនក៏ត្រូវប្រកាសចេញយុទ្ធនាការធ្វើតេស្តទ្រង់ទ្រីធំលើប្រជាជនស្រុករបស់ខ្លួនឈៀង11លានអ្នកផងដែរ បន្ទាប់ពីបានរកឃើញករណីឆ្លងໄຂងថ្មីៗនៃជំងឺកូវីដ -19 ប៉ុន្តែមិនទាន់មានប្រភពណាបញ្ហៅឲ្យដឹងថាតើអាចមានករណីឆ្លងវីរុសបម្លែងថ្មី data នៅក្នុងនោះដែរឬមួយក៏យ៉ាងណានោះឡើយគណៈអាជ្ញាធរជាតិកម្ពុជាក៏បានធ្វើស្កបផងដែរអំពីវត្តមានវីរុសនេះនៅក្នុងទឹកដីរបស់ខ្លួនកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ